នៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្ចង់ចិត្តជាមួយនឹងបណ្ឌិតហារ៉ូសេឡាក្រោមវិចារណកថាខ្លីស្ដីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកអ្នកនាងមកកានេតិគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃប្រធានបទថ្ងៃនេះក្រោមចំណងជើងថាស្ដេច5អង្គនៅក្នុងរូងភ្នំមួយព្រះគម្ពីរវិវរណៈជំពូក21ខ8ប៉ុន្តែសម្រាប់ពួកកំសាកពួកមិនជឿពួកគួរខ្ពើមពួកសម្លាប់គេពួកមន្តអាគមពួកថ្វាយបង្គំព្រះនិងគ្រប់ទាំងមនុស្សភូតកុហកគេមានចំណែកនៅក្នុងបឹងដែលឆេះជាភ្លើងនិងស្ពាន់ធរគឺជាសេចក្តីស្លាប់ទី2ព្រះគម្ពីរវិវរណៈជំពូក21ខ8ព្រះមិនអ្នកស្ដាប់ជាទីមេត្រីតើអ្នកនឹងឆ្លើយសំណួរនេះយ៉ាងដូចម្តេចដែលសួរថាតើវាជារឿងមិនអីមែនទេដែលស្វាមីកុហកភរិយារបស់ខ្លួនដើម្បីការពារនាងឬក៏គាត់គួរតែប្រាប់នាងថាស្ថានភាពនោះវាអាក្រក់កម្រិតណាតើភាពទៀងត្រង់តែងតែជាគោលនយោបាយដ៏ល្អបំផុតឬតើអ្នកគិតដូចម្តេចដែរនៅក្នុងជំពូកទី9នៃកាន់គម្ពីយូស្វេអ្នកនិពន្ធប្រាប់យើងអំពីរបៀបដែលសាសគីបៀនបានចងសម្ព័ន្ធមេត្រីជាមួយលោកយូស្វេនិងពួកអ៊ីស្រាអែលហើយការផ្ដល់ជូនមួយនៃសម្ព័ន្ធមេត្រីឬសិទ្ធិសញ្ញានោះគឺថាអ៊ីស្រាអែលនឹងមិនធ្វើសង្គ្រាមទាស់នឹងពួកគេឡើយនេះជារឿងដ៏ល្អប៉ុន្តែនៅពេលដែលស្ដេចនៃក្រុងយេរូសាឡឹមបានលើដំណឹងនោះទ្រង់មិនសប្បាយប្រទេសឡើយដូច្នេះអូដូនីសេដិកដែលជាស្ដេចនៃក្រុងយេរូសាឡឹមបានប្រមែប្រមូលស្ដេច4អង្គទៀតមកពីរដ្ឋជិតខាងហើយសម្រាប់ប្រទេសធ្វើសង្គ្រាមទាស់នឹងពួកអ៊ីស្រាអែលនៅជ្រលងនៃស្រុកគីបៀនស្ដេចទាំង5អង្គនិងកងទ័ពរបស់ពួកទ្រង់ច្បាំងមិនឈ្នះឡើយព្រោះថាព្រះម្ចាស់បានគង់នៅខាងលោកយូស្វេដោយសារតែពួកទ្រង់ទតឃើញថាគ្មានផ្លូវនឹងឈ្នះដូច្នេះស្ដេចទាំងនេះបានសម្រេចប្រតិថាវាមានសវត្ថភាពជាងក្នុងការរត់ភៀសខ្លួនជាជាងការប្រយុទ្ធនេះជាអ្វីដែលបទគម្ពីរបានចែងថាហើយមានគេមកជម្រាបលោកយូស្វេថាគេឃើញស្ដេចទាំង5អង្គនោះពួននៅក្នុងរូងថ្មនៅម៉ាកេដាលោកយូស្វេមានប្រសាសន៍ថាចូលប្រមៀលថ្មយ៉ាងធំធំសន្ធប់មាត់រូងហើយដាក់មនុស្សឲ្យចាំយាមនៅទីនោះផងតែឯអ្នករាល់គ្នាវិញកុំនៅទីនោះត្រូវដេញតាមខ្មាំងសត្រូវទៅព្រះគម្ពីរយូស្វេជំពូក10ខ17ដល់19ក្រោយមកលោកយូស្វេបាននាំពួកទ្រង់ចេញពីរូងភ្នំហើយយកពួកទ្រង់ធ្វើជាការតាំងបង្ហាញជាសាធារណៈដល់មនុស្សដោយដាក់ជើងរបស់ពួកគាត់ពីលើករបស់ពួកទ្រង់នីមួយៗដោយមានប្រសាសន៍ថានេះជាអ្វីដែលព្រះជាម្ចាស់នឹងធ្វើចំពោះខ្មាំងសត្រូវរបស់យើងផ្សេងទៀតបន្ទាប់មកគាត់ក៏បានសម្លាប់ស្ដេចទាំងនោះរឿងស្ដេចទាំង5អង្គនៅក្នុងរូងភ្នំខ្ញុំក៏ចង់ទាញយកមេរៀនបែបប្រៀបធៀបមួយចំនួនអំពីខ្មាំងសត្រូវទាំង5នៃជីវិតគ្រួសារនាពេលសប្ដាហ៍ថ្ងៃហើយដោះស្រាយជាមួយខ្មាំងសត្រូវទាំងនោះដូចជាអ្វីដែលលោកយូស្វេបានធ្វើចំពោះខ្មាំងរបស់គាត់អញ្ចឹងដែរខ្ញុំជឿថាវាមានចិត្តកំណត់ឬអរិយាប័ត្រចំនួន5ដែលជាខ្មាំងចំពោះសុភមង្គលនៅក្នុងក្រុមគ្រួសាររបស់យើងស្ដេចទាំង5អង្គនៅក្នុងរូងភ្នំនៃកំណត់របស់អ្នកមានជាអាចទី1ភាពមិនទៀងត្រង់ទី2ការមិនចេះគួសមទី3ការបោកបញ្ឆោតទី4ការគ្មានជំនឿនិងទី5ការបាក់ទឹកចិត្តតោះយើងចាប់ផ្ដើមជាមួយចំណុចទី1គឺភាពមិនទៀងត្រង់ជួនកាលដៃគូអាជីវកម្មសួរអ្នកថាតើចំនួនរបស់អ្នកយ៉ាងម៉េចដែរសប្ដាហ៍ថ្ងៃហើយដោយមិនចង់ឲ្យគេដឹងពីស្ថានភាពមិនល្អអ្នកក៏ញញឹមទាំងឆ្លើយថាអូអូមុខរបរខ្ញុំដំណើរការល្អណាស់ភាពមិនទៀងត្រង់អាចត្រូវបានបិទបាំងនៅក្នុងបំណងចង់ការពារកុំឲ្យបាក់មុខកុំឲ្យនរណាម្នាក់ដឹងអំពីស្ថានភាពពិតឡើយដូច្នេះយើងមកផ្ទះវិញទាំងព្យាយាមរក្សាមុខមាត់ដដែលភាពមិនទៀងត្រង់គឺជាខ្មាំងសត្រូវដ៏ពិតមួយហើយវាជាអ្វីមួយដែលមិនត្រូវមាននៅក្នុងទំនាក់ទំនងប្តីប្រពន្ធគ្រឹះបរិស័ទឡើយគ្មានអ្វីមួយអាចបំផ្លាញជីវិតអាពាហ៍ពិពាហ៍ខ្លាំងជាងការដឹងថាអ្នកមិនអាចទុកចិត្តលើស្វាមីឬភរិយារបស់អ្នកក្នុងការប្រាប់អំពីសេចក្តីពិតនោះឡើយដូចជាពេលខ្លះប្តីប្រាប់ប្រពន្ធថាអូនសំឡាញ់បងនឹងមិនមកទាន់អាហារពេលល្ងាចទេដោយសារជាប់រវល់ព្រោះបងត្រូវធ្វើរបាយការណ៍នៅកន្លែងការងារហើយបងនឹងទៅផ្ទះវិញភ្លាមៗនៅពេលដែលបងធ្វើរួចតើគាត់ចង់មានន័យយ៉ាងដូចម្តេចឬក៏គាត់កំពុងតែប្រើការនេះជាលេសនៃការបោកបញ្ឆោតដើម្បីទៅធ្វើអ្វីមួយដែលគាត់មិនចង់ឲ្យប្រពន្ធរបស់គាត់ដឹងកាន់គម្ពីរវិវរណៈចែងច្បាស់ច្បាស់ថានឹងគ្រប់ទាំងមនុស្សភូតកុហកគេនឹងមានចំណែកនៅក្នុងបឹងដែលឆេះជាភ្លើងព្រះគម្ពីរវិវរណៈជំពូកទី21ខ8ចេញពីការប្រឹក្សាយោបល់និងការធ្វើការជាមួយប្តីប្រពន្ធអរិយពីជាង40ឆ្នាំមកនេះខ្ញុំអាចសន្និដ្ឋានបានថាស្វាមីដែលមានភាពមិនទៀងត្រង់និងមានអារម្មណ៍ក្តៅក្រហាយលឿនឆាប់ជាងអ្វីដែលត្រូវពណ៌នានៅក្នុងការគម្ពីរវិវរណៈទៅទៀតព្រៃមិនអ្នកស្ដាប់ជាទីស្រឡាញ់វាមាននៅផ្លូវមួយដែលប្រសើរជាងនេះហើយនោះគឺជាផ្លូវរបស់ព្រះអង្គដែលមានបន្ទូលថាខ្ញុំជាផ្លូវជាសេចក្តីពិតនិងជាជីវិត
្រះគម្ពីរយូហានជំពូក14ខ6បើអ្នកមានបញ្ហាជាមួយភាពមិនទៀងត្រង់ដូច្នេះដូចជាអ្វីដែលលោកយូស្វេបានធ្វើចំពោះស្ដេចទាំង5អង្គនៅម៉ាដេកាដែរចូលនាំវាចេញដាក់ជើងពីលើកវាហើយកាត់ក្បាលវាចោលចុះចូលកំចាត់វាចោលតែម្ដងជាសរាចពេលដែលអ្នកបានធ្វើការសម្រេចចិត្តនោះរួចហើយចូលធ្វើវាឲ្យចប់ចុងចប់ដើមដើម្បីឲ្យអ្នកខ្លាយជាមនុស្សទៀងត្រង់នៅក្នុងគ្រប់កិច្ចការរបស់អ្នកត្បិតគម្ពីរចែងថាដូច្នេះអ្នកណាស្គាល់អំពើល្អដែលត្រូវធ្វើតែមិនព្រមធ្វើនោះរាប់ជាមានបាបដល់អ្នកនោះហើយជាថ្មីម្ដងទៀតលោកពូលក៏មានប្រសាសន៍ផងដែរទៅកាន់អ្នកក្រុងកូឡូថាមិនត្រូវកុហកគ្នាឡើយត្បិតអ្នករាល់គ្នាបានដោះមនុស្សចាស់និងអំពើរបស់វាចោលចេញហើយសូមអរគុណសូមព្រះប្រទានពរខគម្ពីរយោងសម្រាប់អានបន្ថែមនៅក្នុងព្រះគម្ពីរយូស្វេជំពូកទី10ពីខទី1ដល់ខទី15ប្រិយមិត្តទើបតែបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិតហារ៉ូសេឡាប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាបើសិនលោកអ្នកចង់ស្វែងរកធនធានផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org